ពីសោតទទួលបាត់ពីសោតលក់កបោកអស់5ហើយម៉ែព្រឹកថ្ងៃអូម៉ែចាំអូហឹមកូនចាជីវិតឌីឌីអ่ะម៉ែមានដំណឹងល្អប្រាប់ទៀតអ่ะចាំខ្ញុំវីដេអូណារឿងកបោកចាំតិចសេវាអ៊ីនធឺណិតវាឆ្លងតិចអ่ะកូនចង់ដឹងថាអ្នកដែលគាត់ផ្លាស់ប្ដូរពីនារីរោងចក្រឬពីមុនគេហៅថាយើងធម្មតា ទៅយកអាមីក្រូនោះក្រោមមកកូនអ្ហាកោដើមពី2020បានសម្រេចអ្ហាសាឡាញ់ម៉ែណាអរគុណមីស្នែអ្ហាកាបូមិនតាន់ចូលផងគេកក់អស់ហើយម៉ែអូហូអ្នកណាកក់មិនតាន់យ៉ាត់អត់យ៉ាត់ពាក្យថាអត់មួយបើយ៉ាត់ស្រូបលុយអត់តាន់គេណឺសៀរបីដងហើយរយដងកូនសៀរដល់គេប្លុក អរអរសៀរដល់គេឲ្យឃើញច្រើនដល់ខេហ្មងកូនអ่ะជម្រាបសួរពុកម៉ែបងប្អូនអូហូអត់ដែរទៅលើកទី1នេះនៅក្នុងបណ្ដាញ Facebook ครูរួយណាចា Law of Attraction ឬ Law of Universe ជីវិតមានថ្ងៃនេះដោយសារច្បាប់ស្រូបទាញនិងការរៀនច្បាប់ស្រូបទាញនិងការអនុវត្តយ៉ាងខ្ជាប់ខ្ជួនពីនារីម្នាក់កូនខ្ញុំនារីរោងចក្រនាងខ្ញុំកម្មករឆ្លងស្រុកអ่ะដូចជា គេហៅថាពីរហ្នឹងអាចាពាក្យវាមិនដូចគ្នាតែអត្តន័យគឺស៊ីឈ្នោះគេដូចគ្នាអ่ะតែកូនអាចល្អជាងម៉ែផងនារីរោងចក្រអាចធ្វើការមានម៉ោងតែម៉ែធ្វើការនៅផ្ទះលក់ខោលក់អីគឺអត់មានម៉ោងទេ
និយាយថាប្រាអស់សត្វតែលទ្ធផលចុងក្រោយនៃជីវិតនៅពេលដែលយើងស្គាល់ផ្លូវកាត់នៃជីវិតបងប្អូនណាដែលចូលមកឆ្ងល់អេហេតុអីនិយាយពីអីចក្រវងចក្រវាលអីក្តីស្រឡាញ់អីអត់យល់អាចតែមើល21ថ្ងៃផ្លាស់ប្ដូរជីវិត version 1ក៏បាន version 2ក៏បានទិញសៀវភៅលំដាប់ពិភពលោកគេហៅថាសៀវភៅ The Magic សៀវភៅ The Secret ឬសៀវភៅ The Power អ្នកទាំងអស់គ្នានឹងទទួលដឹងថាអូច្បាប់លំដាប់ពិភពលោកមានពិតនេះហើយគឺជាផ្លូវកាត់នៃជីវិតគេថាបើសិនជាយើងមានផ្លូវកាត់ដើរទៅបើយើងចង់ទៅផ្សារដើមកោយើងទៅបានត្រង់គឺដល់ហ្មងយើងប្រើពេលតែរយៈពេលខ្លីទោះអាចជាស្ទះតិចតួចក៏យើងទៅដល់បែបលឿនចុះបើអ្នកតែលតោលដែលមិនមានគោលដៅឬទៅបែបផ្លូវវៀងសួរថាវៀងតាំងពីនេះដល់នោះអាចមិនរួចឆ្លប់ជិះរថមេជិះផ្លូវវៀងគេជិះតា30នាទីគេជិះតាក់ស៊ីផ្លូវកាត់តែខ្ញុំជិះ5ម៉ោងជុំវិញក្រុងនេះហើយដូចគ្នាជីវិតក៏មានផ្លូវកាត់ដែរតែសួរថាយើងដឹងអត់តើមានអ្នកណាមកទម្លុះនៃផ្លូវកាត់ឲ្យយើងស្ដាប់បែបហ្វ្រីហ្វ្រីមានតែមួយទេគឺម៉ែរួយចំណាយលុយរៀនចំណាយពេលខ្លួនឯងរៀនដើម្បីមកចែករំលែកហ្វ្រីហ្វ្រីដើម្បីជួនបងប្អូនជនរួមជាតិជាទីស្នេហាដើម្បីមានការផ្លាស់ប្ដូរជីវិតប្ដូរ mindset ទទួលបានក្តីសុខទាំងក្រុមគ្រួសារសុខទាំងផ្លូវកាយផ្លូវចិត្តរ៉ូស៊ីដោយមិនប្រើអារម្មណ៍ឆេវឆាវមិនប្រើទោសៈមោហៈដឹកមុខតើពីមុនយើងជាមនុស្សបែបណាពេលទំនេរកើតទុកនិយាយដើមគេឬស៊ីត្រាវអីចឹងទៅឬស្ដាប់អ្វីដែលវាតែរឿងមិនល្អនាំគ្នានិយាយតែរឿងមិនល្អនាំគ្នាគិតតែរឿងមិនល្អអូយយើងក្រក្រើតក្រើតិចទៀតរកអីស៊ីលេងបានតិចទៀតទៅនឹងរកអីស៊ីបានតិចទៀតទៅទៅធ្វើខ្ញុំគេអស់ឬក៏យ៉ាងណាអានេះគឺជាជីវិតបែបមនុស្សធម្មតាខ្ញុំអត់មានថាឲ្យអ្នកណាតែខ្លួនឯងពីមុនគឺជាមនុស្សអញ្ចឹងពេលទំនេរគិតតែរឿងអវិជ្ជមានពេលទំនេរគិតរឿងគេពេលទំនេរគួយនិយាយប្រាប់ខ្លួនឯងអញ្ចឹងសួរថាលទ្ធផលនៃជីវិតគឺអីចាប់ពាក់អំណុលគេតែ3000ដុល្លារសង3ឆ្នាំសងអត់ដាច់ទេ3000ដុល្លារសង3ឆ្នាំតែនៅពេលនេះហេតុអីមួយឆ្នាំយើងមានជីវិតថ្មីបែបស៊ីវិល័យមានជីវិតថ្មីបែបយើងចង់ដើរបានដើរយើងចង់ញ៉ាំបានញ៉ាំយើងចង់ទៅណាបានទៅនឹងយើងអាចជួយអ្នកដទៃបានយើងអាចជួយសង្គមរួមជាតិបានអញ្ចឹងសួរថាតើអ្នកទាំងអស់គ្នាតើគួរតែជឿទេហើយមិនមែនម៉ែរួយដែលផ្លាស់ប្ដូរខ្លួនឯងតែម្នាក់មានកូនកូននារីជាច្រើនបុរសក៏មានដែរបុរសក៏ដើរលើវិធីច្បាប់ស្រូបទាញបុរសមហាត្រកៈច្រើនមហាហេតុផលច្រើនតែគាត់នៅតែចុងក្រោយគាត់បើកទៅទទួលមើលម៉ែរួយជាពិសេសបុរសខាងអចលនៈទ្រព្យគឺច្រើនណាស់គាត់ប្រើឲ្យបានផលនារីច្រើនមែនទែនអញ្ចឹងថ្ងៃនេះយើងនឹងមកជួបគាត់ក៏ជាតំណាងក្រុមហ៊ុនរបស់ក្រុមហ៊ុនរួយដែរតែអ្នកទាំងអស់គ្នាដឹងអត់អ្នកខ្លះមកអង្គុយល្អូថាហើយខ្ញុំអត់មានដើមទុននៃការរោស៊ីខ្ញុំមិនដឹងចាក់ពីណាពីណីទៅទេតែខ្ញុំនឹងមានបានមិនបើខ្ញុំគ្មានដើមទុនរោស៊ីចំណេះវិជ្ជាក៏គ្មានដែរជាតិនេះបានតែត្រឹមមកធ្វើការឲ្យគេប្រាក់ខែមួយខែប៉ុន្មានកូន100ជាងសួរថា100ជាងសម័យនេះកូនចាយមិនញ៉ាំតមីកំប៉ុងឆ្ងាញ់ពេកណាហ្នឹងហើយបាយឬគេថាញ៉ាំមួយពេលមកហូបតែ1000ឯងម៉ៃលឺគេនិយាយអាហ្នឹងមិនដឹងរឿងប៉ិនអញ្ចឹងសូមកូនអញ្ជើញកូនចូលមកបកស្រាយនិងឲ្យកម្លាំងចិត្តដល់នារីផ្សេងចាជំរាបសួរកូនអាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះសក្កណាជាដំណើរចាយចាយរបស់ក្រុមហ៊ុនរួយដែលចាប់ដើមឡើងពី1ឡូ156ដុល្លារអូខេអញ្ចឹងខ្ញុំសូមរៀបរាប់ជីវិតរបស់ខ្ញុំតិចនៅពេលដែលខ្ញុំចាប់ដើមមួយចូលមួយក្រុមហ៊ុនរួយម្ឡងពេលហ្នឹងគឺខ្ញុំធ្វើការរោងចក្រហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំរៀនបានថ្នាក់ទី9ម្ឡងពេលដែលខ្ញុំចូលទៅការរោងចក្រហ្នឹងគ្រួសារខ្ញុំគឺជួបវិបត្តិធំមួយត្រូវលក់ផ្ទះប៉ុន្តែសំខាន់គឺអត់ចង់លក់ផ្ទះអញ្ចឹងយើងត្រូវសម្រេចចិត្តចូលធ្វើការរោងចក្រហើយម្ឡងពេលហ្នឹងគឺមានគេនិយាយទៅគេនិយាយគឺខ្លាំងណាស់ពីព្រោះគ្រួសារបែបមធ្យមប៉ុន្តែជួបបបពិសោធន៍មួយក្តឹងហ្នឹងសឹងថាក្រមសូនហ្មងណាវាមិនមែនត្រឹមសូននេះគេថាក្រមបញ្ជាកុំឲ្យជាពាក់គេតែអាហ្នឹងវាជាពាក់គេទៀតលក់ទេហើយសងគេអត់អស់ឯង
អញ្ចឹងក៏នៅតែទ្រាំពួកអីបើលក់ផ្ទះសងគេអត់អស់ដែរអស់ផ្ទះនៅទៀតអញ្ចឹងក៏សម្រាប់ចិត្តចូលធ្វើការរោងចក្រហើយក៏មានគេជាច្រើនគេថាអូអីចឹងចឹងណាចុះយើងគួសមល្មមតែវាធ្លាក់ខ្លួនមកដឹងហ្នឹងវាប្រៀបបានដូចជាមកប្រព្រឹត្តភ្នែកដូចដេកយល់សពមិនមិនដឹងឯងវាធ្វើឲ្យយើងទទួលយកអត់បាននៅពាក្យគេជេរស្ដីពាក្យគេអីចឹងជីវិតមនុស្សវាអត់ទៀងមិនមែនថ្ងៃនេះយើងមានប៉ុណ្ណឹងថ្ងៃក្រោយយើងប្រកាសថាមានប៉ុណ្ណឹងមិនមែនថ្ងៃនេះយើងក្ររហាមថ្ងៃក្រោយយើងមិនមានសិទ្ធនឹងមានបានតែវាមានវិធីការរបស់វាអញ្ចឹងកូនចូលធ្វើការរោងចក្រដំបងមួយខែមួយខែហ្មងអឺប្រាក់ខែរោងចក្រ170 180យើងថែមម៉ោងម៉ោង6ម៉ោងអីហ្នឹងគឺអស់លូតអស់200ជាងនឹងឯង200ជាងហ្នឹងគឺបានមកតុបមកតុបប៉ុន្តែជីវិតគឺពេលហ្នឹងណាភ្នែកឡើងរូងហ្មងគឺដេកបបាក់ចិត្តបាក់ចិត្តហ្មងហាអារម្មណ៍ចង់តែអើយអញឲ្យចុះកើតហ្នឹងក៏ពិបាកម្លេះហេតុអីក៏ចង់និយាយថាអញ្ចេះបន្ទោសខ្លួនឯងហ្មងប្រៀបថាអញ្ចេះចាប់ដើមបន្ទោសម៉ែឪYes បើសិនជាពួកគាត់អត់បែកគ្នាចុះខ្ញុំកើតមកកូនកព្រាម៉ែបែកបាក់គ្នាក្តីស្រឡាញ់គឺអត់សូវមានទេគឺជាកូនបែករៀងឯកោកូនដែលទទួលបានរងគេហៅថាឪពុកម្ដាយអត់ជុំគ្នាអ្នកដែលដឹងទៅដឹងពីព្រោះអារម្មណ៍នឹងអត់មានតែគេដឹងអ្នកក្រៅពីកូនអញ្ចឹងឯងអញ្ចឹងខ្ញុំតែងតែបន្ទោសប៉ាម៉ាក់ខ្ញុំថាបើគាត់មិនបែកគ្នាខ្ញុំក៏អត់អញ្ចឹងដែរបើមានរឿងបែបហ្នឹងក៏ខ្ញុំអត់ជួបអញ្ចឹងដែរហើយរាជការងារទាំងអស់គឺខ្ញុំអ្នករាប់រងចុះយើងមានកូនស្រីតែមួយក្នុងផ្ទះអញ្ចឹងកឹតចាប់ផ្ដើមបន្ទោសគាត់ហ្មងកាត់មកក្រហើយមិនអស់ចិត្តទេហោះបំណុលឲ្យខ្ញុំថែមទៀតខ្ញុំខឹងគាត់ហ្មងចាប់ផ្ដើមប្រៀបធៀបជាមនុស្សដែលចុះចិត្តប្រៀបធៀបនិយាយទៅគឺរស់នៅក្តីសុខហេតុអីគ្រួសារគេសុខសប្បាយហេតុអីម៉ែគេមានតែជួយកូនហេតុអីម៉ែយើងរោបំអានេះយើងមិនបានថែគាត់ដោយប្រការណាមួយទេតែអារម្មណ៍ពេលហ្នឹងមនុស្សដែលកំពុងតែគេហៅថាតតច្រកហើយមិនដឹងថាអីរោអ្នករងគ្រោះដើម្បីទទួលឲ្យស្ដាប់មើលទៅវារឿងធូរស្រាលមែនអត់នៅពេលដែលបន្ទោសទៅយើងរឿងធូរស្រាលទេមិនកំហុសខ្ញុំមិនកំហុសយើងមិនកំហុសខ្ញុំហេតុអីក៏ខ្ញុំត្រូវហត់យ៉ាងហ្នឹងការងារទាំងអស់ខ្ញុំត្រូវគិតចិត្តសក់គឺជ្រាកម្លងពេលកូនធ្វើរោងចក្ររយៈពេលប៉ុន្មានឆ្នាំអើកូនធ្វើបានមួយឆ្នាំបានកូនជួប100អូហូលឿនណាស់នេះហើយឡើយចូលរួយមួយឆ្នាំដែរមួយឆ្នាំបានជួបម៉ែអញ្ចឹងម្លងពេលមួយឆ្នាំហ្នឹងតើកូនអស់សង្ឃឹមទេធ្វើការទាំងហត់នឿយទាំងអស់សង្ឃឹមហត់នឿយហើយគ្រោះនៅក្នុងគ្រួសារគឺអត់សូវមានក្តីសុខទេចង់តែរត់ចេញពីផ្ទះនិយាយតាមត្រង់គឺខ្ញុំចង់តែរត់ចេញឲ្យពីព្រោះនៅពេលដែលចាញ់ធ្វើការខំប្រឡប់តែចូលទៅដល់ក្នុងផ្ទះវិញគឺរឿងអពតុបគឺនៅក្នុងនឹងពីព្រោះយើងគិតថាឲ្យទៅដល់ផ្ទះគឺដឹងតែរឿងបំណុលអារម្មណ៍របស់យើងគឺផ្ដោតទៅរឿងបំណុលថាយើងធ្វើការរោងចក្របើមិនបានមានរឿងហ្នឹងខ្ញុំអត់ត្រូវចូលធ្វើការរោងចក្រឯងខ្ញុំអត់ត្រូវគេដៀលខ្ញុំអត់ត្រូវគេប្រអាប់នៅមុខយើងអត់ទទួលបានទេអារម្មណ៍មួយដែលមនុស្សមិនមានទេប៉ុន្តែយើងគ្រាន់ថារស់នៅមួយសុំបែបអ្នកសុកធម្មតាសុកខ្ញុំនៅខាងបៃចានគឺមកល្មមតែដល់ទៅមកព្រិចភ្នែកហ្នឹងវាធ្វើឲ្យយើងទទួលយករូបភាពបែបហ្នឹងការនិយាយបែបហ្នឹងគឺខំមាត់ខំថ្មិញទឹកភ្នែកគឺស្រក់ក្នុងបេះដូងតែបានត្រឹមអញ្ចឹងឈឺចិត្តធ្វើការទាំងឈឺចិត្តលំបាកណោះខ្ញុំយល់មានខ្លះមានអារម្មណ៍ថាចង់គេងហត់ងើបទេចង់សម្លាប់ខ្លួនក៏ធ្លាប់ដែរខ្ញុំថាអញ្ចេះខ្ញុំធ្លាប់និយាយហ្មងអ្នកផ្ទះខ្ញុំគឺដឹងច្បាស់តែអត់ហ៊ានបើចង់កលៀនដាតបើលុតទឹកវាងាប់តែបើមានកភ្លើងបាញ់ធំងាប់ហ្មងតែវាអត់មានកភ្លើងឃើញហីមនុស្សនៅពេលដល់ដល់ដំណាក់កាលមួយដែលវាហត់នឿយហើយយើងអត់មានកម្លាំងចិត្តនឹងស្ទុះស្ទាមែនទេហើយយើងអត់មានអ្វីមកស្ដាប់ដើម្បីបណ្ដាចិត្តឲ្យយើងមានកម្លាំងនឹងងើបមែនអត់មានថាមុំពីអ្នកនេះមុំអ្នកនោះហេតុអីបានយើងអញ្ចឹងមានតែបន្ទោសអត់មានបានរោបើកភ្នែកមើលថាអើយយើងត្រូវធ្វើម៉េចដើម្បីជីវភាពយើងឡើងវិញដើម្បីយើងដោះមនុស្សអស់ដើម្បីយើងមានជីវិតថ្មីពេលហ្នឹងកូនអត់នឹកឃើញទេតើវិញឃើញទេដល់តែថែមនិយាយຕົកឲ្យរឿងមករហូតអត់មករហូតបំណុលចូលមួយទៀតគ្រួសារក៏កាន់តែពិបាកដែរគឺមើលមុខគ្នាអត់ចាំមេមួយទៅឆ្វេងមួយទៅស្ដាំមួយទៅឆ្វេងមួយស្ដាំផ្ទះរស់នៅដូចអត់មានមនុស្សរស់នៅអញ្ចឹងដោយសារអីឃើញមុខគឺខឹងឃើញមុខគឺអន់ចិត្តសងគេច្រើនពេកហើយបំណុលមែនតិចច្រើនណាស់អញអើយជាង10ឆ្នាំបានអញសងគេរួចកូនអញកន្លោះហើយបើតាមអាយៈពងសនឹងក៏យើងត្រូវហត់នឿយខ្លាំងទៀតធ្វើការរោងចក្រអ្នកទាំងអស់គ្នាកំសត់ពេលដែលខ្ញុំជួយធ្វើការរោងចក្រសំបីតាម៉ាស់បិទមុខក៏ខ្ញុំលក់និយាយទៅប្រាំងហ្មងអារម្មណ៍មួយដែលធ្លាប់ដេកស៊ីដេកសាប្តីដល់ពេលដល់វេលាមួយបើដេកស៊ីទៀតត្រូវតាក្រហលហាមិនគឺត្រូវលក់ផ្ទះហ្នឹងហើយអញ្ចឹងចូលធ្វើការរោងចក្រលក់ទឹកកំប៉ុងយួរមួយថងពីផ្ទះព្រលឹមឡើងម៉ោង6
បន្តិចបន្តួចទៅដល់រោងចក្រអីពេលដែលរោងចក្របើកភ្លាមគឺយើងថបលពីព្រោះរោងចក្រគឺគេបាត់គេអត់ឲ្យយើងយកចូលទេហើយបើសិនជាទៅអត់តនេះចែកគេម្នាក់មកកំប៉ុងជួយកាន់ទៅដល់យើងស្របគ្នាព្រោះអីមកកំប៉ុងគឺចំណាយបាន500អញ្ចឹងគឺប្រឹងអស់ហើយឡើងគេថាអីក៏ប្រឹងម៉េះតែក្នុងចិត្តឈឺហើយដល់ពេលគេនិយាយអញ្ចឹងហត់ទៅហត់ហ្មងលុយបានគឺអត់សល់ពីព្រោះយកទៅសងជំនួសគេដែលគេបោកអញ្ចឹងវាចេះតែមួម៉ៅដល់នំទេគឺមួម៉ៅគេថាមនុស្សយើងនៅពេលដែលយើងធ្វើទាំងខឹងធ្វើទាំងអារម្មណ៍មិនស្រស់ថ្លាវារត់ទៅធ្វើឲ្យយើងមិនជោគជ័យហើយរត់ទៅលំបាកអញ្ចឹងគេថាចេះមនុស្សយើងមិនចាំបាច់ទៅធ្វើការដល់ញើសដល់គូតបានលុយឯងឥឡូវជឿពាក្យម៉ែនៅជឿហើយម៉ែពីមុនម៉ែតែនិយាយគេថាវាមិនដែលអញ្ចឹងអ្នកដែលប្រឹងចង់ដាច់ខ្យល់ងាប់នឹងមានអស់ហើយមែនទេកូនចា៎អ្នកដែលប្រឹងចង់ដាច់ខ្យល់ងាប់មានអស់យើងមិនបានទៅថាអ្នកឧស្សាហ៍ព្យាយាមជារឿងខុសតែបើសិនជាយើងឧស្សាហ៍ហើយយើងមានការគិតបែបខុសមែនអត់កូនទាំងឧស្សាហ៍តែក្នុងការគិតអញដឹងសងការគេអស់ជាតិនេះដឹងសងអស់អត់មែនអត់ចា៎វាតង្វើធ្វើនឹងការគិតវាខុសគ្នាបើសិនជាយើងចង់ឲ្យរឿងហ្នឹងវារលូនត្រូវការគិតនឹងតង្វើវាទៅស្របគ្នាអាយឌីវាចេះតែផុសមកតែពេលហ្នឹងមានអាយឌីអីអត់អត់មានទេអត់មានស្ដឹកមកខ្លាំងហ្មងបាក់ចិត្តខ្លាំងដល់ថ្នាក់ថាថ្ងៃណាថ្ងៃហ្នឹងខ្ជិលខ្វល់ណាតែអាថ្ងៃហ្នឹងគ្រាន់តែនិយាយលួងទេតែនិយាយហើយគឺនៅតែពិបាកដែរហ្នឹងគឺស្គមភ្នែកឡើងស្លក់និយាយទៅគ្រាន់តែការនិយាយថ្ងៃហ្នឹងតែក្នុងចិត្តវិញណាគឺក្តៅហ្មងក្តៅដេកអត់លួងឯងអាបន្ទាប់ពីស្គមហើយរួយបានយើងបដូរ mindset ឥឡូវយើងរំលងទៅគឺអី21ថ្ងៃផ្លាប់លោជីវិតដែលយើងស្គាល់គ្នាចា៎បន្ទាប់មកមើលអស់ហើយអានេះម៉ែសុំកាត់ឲ្យរៀងខ្លីអ្វីដែលជាកម្លាំងបណ្ដាចិត្តឲ្យកូនមានថ្ងៃនេះអាចមកនៅទីក្រុងភ្នំពេញអាចមានលក់ផលិតផលខ្លួនឯងមានតំណែងចែកចាយមានលុយម៉ឺនចូលរាល់ខែតើពីចំណុចចាប់ផ្ដើមមានចំណានចំណុចដើម្បីកូនកូនណែនាំបងប្អូនរបស់យើងដែលគាត់កំពុងតែជួបវិបត្តិមួយហ្នឹងពេលយើងមើល21ថ្ងៃទី1គឺឲ្យចេះឃ្លីអារម្មណ៍ផ្លូវចិត្តរបស់យើងហ៎ឲ្យយើងរៀនទទួលស្គាល់ទី1គឺត្រូវចេះស្រឡាញ់ខ្លួនឯងរឿងអីចូលមកក៏ដោយវាគ្រាន់តែជារឿងមួយតែបើយើងអត់ចេះស្រឡាញ់ខ្លួនឯងទៀតវាកាន់តែធ្ងន់ធ្ងរខ្ញុំក៏ចាប់ផ្ដើមចេះអោបខ្លួនឯងហើយយើងរៀនតាមមេរៀនធ្វើតាមគ្រប់ហ្មងចាប់ផ្ដើមស្រឡាញ់ខ្លួនឯងយល់ពីខ្លួនឯងអូអញធ្វើថ្ងៃនេះធ្វើការរស្មានេះទៅស៊ីបាយអត់ត្រង់មាត់ដើម្បីលក់កំប៉ុងអញហត់ប៉ុណ្្នឹងហើយចុះបើអញពិបាកចិត្តទៀតអញមិនត្រូវតែដាក់បន្ទុកឲ្យខ្លួនឯងហីអារម្មណ៍ទី1ដែលទទួលបានពី21ថ្ងៃចេះស្រឡាញ់ខ្លួនឯងនៅពេលដែលចេះស្រឡាញ់ខ្លួនឯងហើយវារៀងស្រាលវារៀងមានអារម្មណ៍ថាលែងសូវដាក់សម្ពាធឲ្យខ្លួនឯងបដូរការគិតមួយកន្លែងហ្នឹងយើងចេះទទួលអីអស់ហើយណាយើងនឹកឃើញថាខ្លួនឯងវាហត់នឿយខ្លាំងហើយយើងអត់អាចអញ្ចឹងចំណុចទី1ដែលកូនមិញថឹងនិយាយថាទី1ដែលកូនចាប់ផ្លាំងផ្លាស់បដូរគឺកូនបដូរការគិតនិងបដូរការជឿឥឡូវកូនបដូរការគិតនិងការជឿបែបម៉េចដែលធ្វើឲ្យកូនមានថ្ងៃនេះនិយាយទៅទី1ដែលអ្នកគ្រូសក្ណាចង់ឲ្យគឺបដូរការគិតនិងបដូរការជឿចាទី1នៅពេលដែលខ្ញុំមាន21ថ្ងៃនៅតែយើងរៀនបន្តអ្វីទាំងអស់ថិននៅលើការគិតរបស់យើងម៉ែក៏ថាបបាក់ចិត្តអីក៏នៅតែជួបបែបហ្នឹងអញ្ចឹងសាកគិតបែបរៀងងាយសบายពេលនោះអ្នកទាំងអស់គ្នាខ្ញុំក៏ចាប់ដើមចេះស្រឡាញ់ខ្លួនឯងខ្ញុំក៏ចាប់ដើមចេះអរគុណប្របយ៉ាងខ្ញុំចាប់ដើមបដូរការគិតថាគ្រប់បទពិសោធន៍ដែលចូលមកនឹងបរិញ្ញាអញអស្ចារ្យឲ្យអញខ្លាំងអញមិនមែនតន់តោទេរឿងនេះចូលមកអញត្រូវតែខ្លាំងអញ្ចឹងខ្ញុំចាប់ដើមអរគុណរឿងនឹងទាំងអស់អូហូរឿងនេះចូលមកអញនឹងជោគជ័យអញជាមនុស្សស្រីដែលរស់នៅសាប្តីអត់មានម៉ែអើដើម្បីទំនុកបំរុងអត់មានបានរៀនសូត្រអញក៏អាចធ្វើបានអរគុណចាប់ដើមជាអរគុណចាប់ដើមផុសអាយឌីមកអូរឿងចាប់ពាក់គេប៉ុណ្ណឹងហ៎អញដោះបានស្រួលខ្ញុំប្រាប់ខ្លួនឯងតែអញ្ចឹងហើយខ្ញុំប្រាប់បងប្អូនខ្ញុំទៀតមិញញ៉ៃចាំមើលបើខ្ញុំដោះបំណុលនឹងប្រមាណជាង100,000ហ្នឹងមិញខ្ញុំអស់ចាហ្មងមិញខ្ញុំប្រាប់គាត់អញ្ចឹងនិយាយប្រាប់គឺទឹកភ្នែកមកប្រាប់ពូអីម្លងពេលហ្នឹងយើងអត់តន់ទេគ្រាន់តែការនិយាយមកមុនការនិយាយរបស់យើងគឺមកមុនលះហើយចាលះហើយមិញចាំមើលខ្ញុំដោះឲ្យបានចាំមើលខ្ញុំឲ្យអ្នកដែលថាឲ្យខ្ញុំចាំមើលភ្លឺភ្នែកខ្ញុំឈឺចាប៉ះពេលដែលគេនិយាយមកគឺយើងអ៊ូហ្មងខ្ញុំដោទាំងអស់ខ្ញុំថាប៉ុនប៉ុនអញស៊ីផុយខ្ញុំក៏ចាប់ដើមនិយាយទៅលក់រួយគឺអត់បានតន់ស្គាល់ផលិតផលទេមើលតាមមួយឃ្លីប2ឃ្លីបចាប់ដើមដោអារម្មណ៍ហ្មងចាប់ដើមមានសบายចិត្តក៏យកមកលក់អារម្មណ៍ពេលនោះគឺ156ដុល្លារលក់ក្នុងរោងចក្រអ្នកផ្ទះអត់ឲ្យលក់ទៀតអាម្លងពេលអត់មាននឹងក៏ឲ្យលក់ពីព្រោះអត់ឲ្យលក់ទៀតយើងខ្លាចដាក់ទៅវាឆុងទៀតពងត្រូវការលុយអញ្ចឹង156យកទៅលក់ក្នុងរោងចក្រលួចលក់ឬមិនអឺនិយាយទៅអត់ប្រាប់ដីទេប្រាប់តាម៉ាក់មួយម៉ាក់ក៏អត់ព្រមដែរក៏ថារៀងថ្លៃដែរអញ្ចឹងតែខ្ញុំថាអត់ទេដាក់លក់សិននៅពីព្រោះខ្ញុំឆ្លាញ់ការ
ខ្ញុំនិយាយទៅបានចាប់ផ្ដើមរៀនចាប់ផ្ដើមរៀងលះអារម្មណ៍របស់យើងរៀងអត់សូវពិបាកដូចមុនមានអារម្មណ៍ stress ដូចមុនចាឡើងសូវ stress យកមកលក់ទៅចេះតែដាច់ទៅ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 ហើយម្លងពេលហ្នឹងបំណុលគេដល់ខែគឺអស់ហ្មងលុយតែដល់ពេលយើងបានលុយពីលក់នឹងម្ដងតិចម្ដងតិចលេងតុងទីនអីទៅវាចាប់ដោយសារយើងបដូរការគិតមកហើយអញ្ចឹងហេតុផលគេមកហើយម្លងពេលធ្វើហ្នឹងដល់ពេលដែលយើងដូរការគិតហើយវារៀងស្រួលហ៎ស្រួលរឹតតែមានសង្ឃឹមហ៎ចាអូយអញកោដៅដឹងតែបានអញដឹងដោះបានចាំមើយើងនឹងក្លាយជាហ៊ីរ៉ូរបស់តកូចាបន្ទាប់មកទៀតដូរការជឿដូរការគិតហើយអ្វីប្រហែលខែបានសក្តាឡើងមកពេញបានកូនជប់ធ្វើរោងកាខ្ញុំចូលធ្វើខែ9ហ្នឹងខ្ញុំចូលលក់ខែ9ខែ10 11 12ខែ2ខ្ញុំឈប់គេដល់ពេលដែលខ្ញុំដាក់ចាប់ផ្ដើមរួយរៀនហើយខ្ញុំដាក់គោលដៅថាឈប់ឈប់រយៈពេលខ្ញុំធ្វើការងារ2ឆ្នាំខ្ញុំត្រូវឈប់ប៉ុន្តែដូចជាបានតែ4ខែខ្ញុំឈប់បានអូម៉ែដែរដឹងហ្នឹងចា4ខែម៉ែតែដៃមួយហើយចូលអ្នកដែលធ្វើមួយគ្នាធ្លាប់ហ្នឹងអូមនេះធ្វើរោងចក្រធ្លាក់ខ្លួនធ្វើរោងចក្រហើយអាចឈប់ធ្វើបានឥឡូវនេះស្គាល់មកភូមិមកស្រុកស្គាល់មកស្រុកគេគេល្បីនៅស្រុកហ្មងថាខ្ញុំបកកែកូនបកកែបកកែមែនដោយសារគេរៀនទេបើខ្ញុំអត់បានអ្នកបង្ហាញផ្លូវនៅតែរោងចក្រអត់ទាន់ចាញ់រួចទេហើយនៅឆ្លោះគ្នានៅរោងផ្ទះឆ្លោះគ្នាវិលក្បងដូចខ្មុំអ្នកទាំងអស់គ្នាស្គាល់អារម្មណ៍បើកភ្នែកមកចំម៉ាយគ្រួសារនេះបើកមកវាអត់មានសេរីមង្គលសោះហេតុអីគួរឲ្យស្អប់យ៉ាងនេះមុខអ្នកនេះអ្នកនោះអ្នកទាំងអស់គ្នាមានអារម្មណ៍មួយហ្នឹងគឺដូចយើងទៅធ្វើការហើយជួបអ្នកធ្វើការដែលជាសត្រូវមួយគ្នាបែបអូចង់ឲ្យស៊ីសាច់ហត់ឈាមហេតុអីធ្វើការវាមានក្តីគ្មានក្តីសុខអារម្មណ៍ស្រៀងគ្នារឿងហ្នឹងចាអត់មានក្តីសុខមានអារម្មណ៍ថាចំមិនក៏អាចពាក់គេចពាក់ហើយតែអាគ្រួសារវាកាន់តែយ៉ាប់ទៀតដូចថាមើលមកគ្នាអត់ចំហ៎និយាយទៅវាគ្មានសុភមង្គលហើយគ្មានទាំងលុយវាយ៉ាប់ទាំងអស់ហ្មងហ៎ម្លងពេលដែលយើងនេះនឹងអត់តន់ដូរការគិតម៉ែយល់អារម្មណ៍មួយហ្នឹងបែបមនុស្សយើងយំក្នុងចិត្តវាខ្លាំងយើងយំចេញទឹកភ្នែកដូចវាក្តុកក្តួលដូចវាអស់កម្លាំងវាលហិតលហៃវាថាលោកនេះវារោអីកំសត់លែងមានអាយំក្នុងចិត្តมันបានចេញភ្នែកទឹកភ្នែកចេញមកអ្នកយំចេញទឹកភ្នែកនេះធូរអាយំក្នុងអារម្មណ៍នេះម៉ែស្គាល់ហ្មងតាំងធូរណាស់វារត់តែមកកម្លាំងអត់មានមែនទេអត់ចង់នឹងធ្វើអីតែដល់ពេលដូរការគិតដល់ថ្ងៃហ្នឹងឥឡូវអ្វីដែលទទួលបានគឺប្រាក់ចំណេញមួយខែ $10,000បានមកពីការបើកចិត្តថាអូហោអញត្រូវតែមានដោយសារនេះធ្វើដោយក្តីសុខធ្វើដោយក្តីស្រឡាញ់អញ្ចឹងទៅមានជីវិតថ្ងៃនេះទោះបីវាមិនទិនស្រស់ស្រាយបែបអូហោសល់លុយវល់លៀនតែយើងធូរស្រាលច្រើនធូរខ្លាំងណាស់ម៉ែធូរបើសិនកូនត្រឡប់ទៅការគិតពីដើមវិញមិនដឹងថា10ឆ្នាំឬ20ឆ្នាំទៀតកូននឹងជួបអារម្មណ៍បែបនេះទៅអត់អត់មានទេរកអត់ឃើញម៉ែបើសិនជាអត់ម៉ែអត់ដឹងទេនៅបារម្ភនៅគិតរឿងលុយអត់ចាញ់រួចអញ្ចឹងខីទី2ដែលធ្វើឲ្យកូនផ្លាស់ប្ដូរទៀតវាមានខីទី2គឺអីគេចែកមលេខបងប្អូនយើងម្លងពេលដែលខ្ញុំចាប់ផ្ដើមលក់ប្រដៅក្រុមហ៊ុននៅក្នុងនោះខ្ញុំចាប់ផ្ដើមកាលនោះម៉ែចាប់ដើមរៀន14ថ្ងៃហើយខ្ញុំចូលរៀន14ថ្ងៃគឺខ្ញុំចេះបើកចិត្តខ្លួនឯងថាគ្រប់រឿងទាំងអស់ដែលចូលមកហ្នឹងវាសុទ្ធតែជាអ្វីដែលធ្វើឲ្យយើងរឹងមាំហើយយើងក៏ត្រូវបានកាត់និយាយទៅកាត់ខ្លួនឯងចាញ់ពីគំនិតអវិជ្ជមានអ្នកដែលលើចុងវិញណាអ្នកទៀតថាខ្ញុំចេះអើយមើលមួយថ្ងៃគិតតែវក់មើលម៉ែរួយហ្នឹងវាអត់គិតធ្វើអីទេហើយខ្ញុំអញ្ចឹងណាមានណៃហើយគាត់គិតថាវាមិនដែរគ្រាន់តែគិតហ្នឹងវាមកបានទេខ្ញុំចាប់ផ្ដើមកាត់ទាំងអស់សំបីតាម៉ាក់ខ្ញុំបងប្អូនខ្ញុំដែលធ្លាប់ញ៉ៃគឺខ្ញុំសុំនៅលូឯងហ្មងណាដឹងតាពីសងំរៀនហើយក៏ចាប់ដើមបដូរការគិតអ្នកដែលនិយាយអវិជ្ជមានខ្ញុំសុំដកខ្លួនថយខ្ញុំសេពគប់ចាប់ដើមសេពគប់ខ្លាំងហ្មងអត់តន់ស្គាល់ម៉ែម៉ែក៏អត់តន់ស្គាល់កូនដែរតែអ្នកដែលសេពគប់ខ្លាំងគឺម៉ែហ្មងកូនដើរកូនទៅនិយាយទៅគឺរៀនច្រើនចំពោះម៉ែហើយអត់មានទៅសេពអ្នកណាទេអញ្ចឹងការសេពគប់កន្លែងនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមានការសេពគប់ល្អពីព្រោះបើសិនជាអ្នកទាំងអស់គ្នានៅតែបន្តសេពគប់អ្នកដែលមានគំនិតអវិជ្ជមានអត់ដូររួចទេអះម៉ែបន្ថែមតិចការសេពគប់មិនមែនមកផ្ទះអូហងគួយនិយាយគ្នាអូហែតប៉ែលោតទេការមើលពីប្រវត្តិ style របស់គេការមើលពីជីវិតដែលគេដំណើរអាគេធ្វើអីអាសក្កណាគាត់មើលម៉ែរួយឡាយម៉ែរួយបរៀនម៉ែរួយធ្វើនេះធ្វើនោះគាត់ចាប់ផ្ដើមមើលអាហ្នឹងគេហៅថាសេពគប់ដូចគ្នាមិនមែនចាំបាច់តែសែបគុកមកនិយាយអូហូសាសងគ្នាបានសន្តានាគ្នាអត់ទេម៉ែនឹងសក្កណាអត់ដែរបានសន្តានាមួយគ្នាមិនដែរទាំងស្គាល់គ្នាផងតែគាត់ចាប់ផ្ដើមមើលដូចម៉ែរួយមើលគ្រូបាអាចារ្យនៅថៃសួរម៉ែរួយបានទៅគុកគ្រីទៅអូហូតេរ៉ូអ្នកគ្រូចានោះនេះណាត់ណូម៉ែរួយមើលការឡាយមើល lifestyle ជីវិតរបស់គេគេជឿអីខ្លះបានជីវិតគេឡើងគេធ្វើមិនខ្លះ
បានគេអាចល្បីខ្លាយជាគ្រូច្បាប់ទេស្រូបទាញបានគេធ្វើហេតុអីខ្លះបានជាម៉ែសីតា20បាតដូរមានលុយរយលានបានម៉ែរួចចាប់ផ្ដើមមើលជីវិតគាត់គាត់ធ្វើអីតាមដានគ្រប់ឡាយទាំងអស់រហូតដល់ខ្លាយជាម៉ែរួចថ្ងៃនេះសក្កណាក៏ដូចគ្នាគាត់សែបគុកនឹងក្នុងន័យគាត់មើលឡាយមើលហើយរៀនចាអាតទៀតអញ្ចឹងបងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាព្យាយាមរៀនពីព្រោះនៅពេលដែលអ្នកទាំងអស់គ្នារៀនអ្នកទាំងអស់គ្នានឹងទទួលបានចំណេះដឹងថ្មីថ្មីបែបជាគំនិតវិជ្ជមានអញ្ចឹងឡងពេលខ្ញុំធ្វើការរោងចក្រនោះគឺខ្ញុំរៀនហើយការនឹងក៏នៅតែហត់ដែរកំពុងតែធ្វើមិនឲ្យតែអញមានតាមចាប់ដើមធ្វើមើលអញធ្វើមិនឲ្យដបែងរលុយបានច្រើនឯងចាប់ដើមដូរអារម្មណ៍ដូរការគិតសួរខ្លួនឯងអញធ្វើមិនឲ្យរលុយបានច្រើនអញ្ចឹងក៏នៅតែបន្តលក់លក់ហើយខ្ញុំមានកូនដូចគ្នាការងារផ្ទះក៏យើងមានដូចគ្នាមានកូនតូចទៀតអញ្ចឹងនាំកូនគេលក់ម៉ោង9ម៉ោង10ម៉ោងមានរហូតដល់ម៉ោងមិនដល់កន្លះខកពីម៉ោង5កន្លះទៅធ្វើរៀបចំផ្ទះហុកងូតទឹករៀបចំកូនមិនទៅរៀនអញ្ចឹងបងខ្ញុំថាអ្នកដែលមិនចង់ដែលប៉ិតប្រកាសខអាងច្រើនហើយបើចង់ផ្លាស់ប្ដូរជីវិតប៉ិតប្រកាសជាមានហើយកំឡុងមកដូចខ្ញុំអញ្ចឹងខ្ញុំចង់ផ្លាស់ប្ដូរអត់ចង់ធ្វើការរងចាក់ខ្ញុំចង់ឲ្យគ្រួសារខ្ញុំរីកចម្រើនខ្ញុំអត់តិចរបស់ខ្ញុំដែលលើគេឌីលម៉ែឪខ្ញុំហ្នឹងណាខ្ញុំវាឈឺចិត្តអញ្ចឹងខ្ញុំថាខ្ញុំនឹងធ្វើឲ្យមើលខ្ញុំនឹងរកលុយឲ្យច្រើនឲ្យប៉ាម៉ាក់ខ្ញុំរស់នៅស្រួលចាប់ផ្ដើមលែងសើខឹងគាត់ដូរការអារម្មណ៍ខឹងចាញ់អស់ឲ្យចាប់ផ្ដើមរសាយការគ្រប់ខឹងអីចាប់ផ្ដើមសុំទោសចាប់ផ្ដើមសុំទោសសុំទោសអាចសុំទោសក្នុងសាយមិនមែនពីគាត់ចាប់ផ្ដើមលើកហេតុផលអីផ្សេងផ្សេងមកឲ្យកូនធូរស្រាលកូនរត់តែមានកម្លាំងទៅពីមុនបន្តពេលខ្លាំងអញមិនបាត់ធ្វើអីមិនអញអ្នកសាងណាមែនទេមនុស្សយើងពេលដល់ពេលវក់ខ្លាំងម៉ែធ្លាប់តាចុងអញមិនបាត់អ្នកសាងណាហេតុអីត្រូវហប់នេះឯងម៉េះហាពីហ្នឹងម៉ែធ្លាប់អារម្មណ៍ហ្នឹងថាចាញ់ហេតុអីបន្តគ្រួសារនៅសុកសុកមកធ្លាក់លើអញវ៉ាអត់យល់មិនចឹងចុះគេមិនក៏មានបន្តសោះអញ្ចឹងយើងចាប់ផ្ដើមម៉ែក៏ធ្លាប់មានប្រវត្តិបែបហ្នឹងតែងោដល់បំណុលឯងតែយើងត្រូវចាំម៉ែចាំជីដូនអីចឹងណាហើយក៏មិនមែនតែអស់ខ្លាំងតែការគិតរបស់មនុស្សអវិជ្ជមានเนาะវាធ្វើឲ្យយើងអាក់ផ្លូវពេកខ្លះអូចង់តែវយវាយបោកប្រាស់ហេតុអីធ្លាក់មកលើអញចង់តែឈប់អញចង់តែទៅណាឲ្យបាត់ទៅចាំមើលអត់មានអញនៅមិនខ្ចាចង់រត់ចាញ់តែចង់រត់រហូតហ្នឹងតែដល់ពេលបានស្គាល់មួយវាច្បាប់ស្រូបទាញមក21ថ្ងៃគឺផ្លាស់ប្ដូរច្រើនណាអានៅពេលដែលកូនចាប់ផ្ដើមរៀនសូត្រហើយការរៀនសូត្រសំខាន់បន្ទាប់មកគឺអីទៀតដែលធ្វើឲ្យយើងផ្លាស់ប្ដូរដល់រាល់ថ្ងៃហ្នឹងនៅពេលដែលខ្ញុំរៀនយូរទៅវាបានធ្វើឲ្យខ្ញុំស្គាល់ក្តីស្រឡាញ់ការដឹងគុណខ្លាំង Yes អ្វីដែលខ្ញុំដូរបំផុតគឺការដឹងគុណនឹងក្តីស្រឡាញ់នឹងហ្មងខ្ញុំចាប់ផ្ដើមដឹងគុណប៉ាម៉ាក់ខ្ញុំលែងខឹងប៉ាម៉ាក់ខ្ញុំហើយខ្ញុំលែងមានអារម្មណ៍អន់ចិត្តមួយពួកគាត់ខ្ញុំលែងមានអារម្មណ៍ថាជាតិនេះខ្លួនឯងកើតមកក៏ព្រាបាបអីប្រកម្មអីលែងគិតអស់ហើយគិតថាធ្វើមិនមានគាត់ទៅខ្ញុំអាចមានថ្ងៃនេះបង្កើតខ្ញុំមកមិនដឹងជាអញ្ចឹងខ្ញុំអស់ប្រមាណ Yes. អញ្ចឹងខ្ញុំសូមផ្ដាំទៅកូនកូនដែលមានឪពុកម្ដាយនៅផ្ទះប៉ាម៉ាក់ខ្ញុំគាត់បែកគ្នាហើយគាត់មានបំណុលឲ្យខ្ញុំរាប់ម៉ឺនទៀតប៉ុន្តែសម្រាប់ខ្ញុំនៅតែដឹងគុណពួកគាត់ហើយនៅស្រឡាញ់ពួកគាត់ហើយកូនដើររបស់ខ្ញុំគាត់រស់នៅស្រួលម្ដងអត់ឲ្យគាត់ហត់អត់ឲ្យគាត់ត្រូវមាត់គេជេរទៀតទេអញ្ចឹងការដឹងគុណនេះវាជាកម្លាំងមួយធ្វើឲ្យខ្ញុំប្រឹងហោដោយតែពេលអញ្ចឹងទៅវាជាការដឹងគុណមួយអញ្ចឹងទេវតាគឺជួយយើងហ្មងហើយហ្នឹងអញ្ចឹងមកគេថាកតញ្ញូដឹងគុណគឺជាអ្វីដែលលឹះលុបបំផុតសួរថាបើសិនជាយើងមិនដឹងគុណរាល់ថ្ងៃនេះម៉ែប្រាប់ថាកូនចាកូនត្រូវដឹងគុណគ្រប់យ៉ាងអ្វីដែលយើងមានចុះគ្រប់យ៉ាងអ្វីដែលយើងមានយើងអរគុណយើងដឹងគុណបានហេតុអីឪពុកម្ដាយរបស់យើងអ្នកខ្លះគាត់អាចជាមានរឿងរ៉ាវអីមួយដែលល្អកកមួយគ្នាមិនបកាដោយសាររឿងហ្នឹងសួរថាហេតុអីគាត់ត្រូវដឹងគុណមែនទេចាកើតមកទ្រាំតែគាត់អញ្ចឹមយើងដល់ប៉ុណ្ណេះទ្រាំតែយើងធំពីក្មេងទៅពេលដែលយើងអញ្ចឹមកូនយើងដឹងហើយថាការអញ្ចឹមកូនម្នាក់ពីរនាក់បីនាក់វាលំបាកប៉ុណ្ណិចអញ្ចឹងអារម្មណ៍នឹងហើយដែលធ្វើឲ្យយើងវាចាប់ផ្ដើមរុញយើងហ្មងរុញយើងឲ្យមានកម្លាំងនឹងស៊ូទៅមុខទៀតតស៊ូតើកូនចាំថ្ងៃខែអត់នៅពេលដែលនិយាយរឿងការស្រឡាញ់ឪពុកម្ដាយមានយំទេយំខ្លាំងហើយចាប់ផ្ដើមនិយាយទៅបដូរខ្លាំងនៅពេលខែ8ម៉ែសិក្ខាសាលាខេត8គឺដឹងគុណនិយាយទៅអារម្មណ៍ហ្នឹងគឺទទួលបាន HD មុន HD បានបរិញ្ញោមហើយអស់ហើយទៅខេត8បន្ថែមខ្លាំងវាធ្វើឲ្យយើងកាន់តែជ្រៅតែម្ដងតាក់តងមួយការដឹងគុណម៉ែឪយើងខ្លាំងហើយដឹងគុណដល់ម៉ែដល់មេក្រុមដល់ដំណាងចាស់ចាស់និយាយទៅដឹងគុណប្តីដឹងគុណអ្នកណាគ្រប់បែបយ៉ាងទាំងអស់លែងចាប់ផ្ដើមបន្ទោសលែងថាមកពីគេមិនមែនមកពីអានទេចាប់ផ្ដើមដឹងគុណហើយចេះជំរះអាផ្លូវចិត្តយើងហ្នឹងណាដែលគិតថាអូយប្រៀបធៀបនឹងច្នៃនឹងអត់មានតែគេរឿងអត់មានទេខ្ញុំក៏ចបោច្នៃដែរខ្ញុំនឹងហើយអ្នកបកាយច្នៃមកប្រៀបធៀបក៏ម៉ែអាប្រៀបធៀបដែរព្រោះ
យើងវាអត់មានសុភមង្គលគ្រួសារតាមមាក់បាយគ្នាអញ្ចឹងជួយតែប្រៀបធៀបគ្រួសារគេអញ្ចេះខុសពីគ្រួសារអញគ្រួសារម៉ែអើគេអូប្រៀបធៀបអស់ហើយជីវិតនេះហើយអ្វីដែលយើងគ្មានក្តីស្រឡាញ់ការស្រឡាញ់អត់មានយើងចាប់ផ្ដើមប្រៀបធៀបឃើញអីក៏មិនល្អតែយើងត្រូវរោគនឹកមកវិញថាការស្រឡាញ់មិនមែនចាំបាច់តែថាគេធ្វើអីមកដើម្បីយើងឬក៏របៀបថាត្រូវតែមានអីជាមួយគ្នាមែនអត់សពស័តដល់ដូចការដឹងគុណខ្យល់ទឹកភ្លើងមែនទេចា៎តែសួរថាបើយើងអត់មានយើងរស់អត់កើតទេសួរថាគេមកធ្វើឲ្យដឹងគុណវាដឹងគុណបង្កប់នៅក្នុងនឹងចុះឪពុកម្ដាយយើងទាំងចមុកមុខចងក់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 មែនអត់ហេតុអីយើងមិនដឹងដល់ទៅពេលសក្កណាឃ្លាបានកូនចាប់ផ្ដើមលះចិត្តមែនទេលះចិត្តចាប់ផ្ដើមមានកម្លាំងនឹងចង់ធ្វើដើម្បីពួកគាត់ពួកគាត់កំឡុងបណ្ដាចិត្តមកមុនវាលែងធ្វើឲ្យយើងអៀនខ្មាស់វាលែងធ្វើឲ្យយើងខ្លាចគេញ៉ៃអូរាំមកឡាអត់មានអ្នកខ្វល់អត់មានអ្នកចាំម៉ែអើអញហងបានតែមកថាខ្ញុំថាខ្លួនឯងអញ្ចឹងណាវាលែងទៅជាអារម្មណ៍ខ្មាស់អៀនខ្លាចគឺខ្ញុំលែងមានហើយខ្ញុំដឹងតែធ្វើម៉េចខ្ញុំរលុយឲ្យបានច្រើនជួយពួកគាត់ពីព្រោះគាត់ហត់ដៃអញ្ចឹងខ្ញុំផ្ដាំទៅកូនកូនដែលមានឪពុកម្ដាយនៅរស់បងហើយទៅស្ដាយក្រោយទោះគាត់មិនតន់ចែកអីឬក៏គាត់មានចែកអីហើយអ្វីដែលយើងត្រូវធ្វើគឺទៅសងគុណគាត់ទៅស្រឡាញ់គាត់ទៅថែទាំគាត់ទៅយើងអត់ស្ដាយក្រោយ Yes អញ្ចឹងគេហៅថាអាយើងចាប់ដើមតាំងពីដើមមកវិញថាមនុស្សខាងមនុស្សទ្រាំតកាន់ឥឡូវសក្កណាប្រហែលជាកាន់លុយចូលសែនណាក្បែរម៉ែក្បែរសែនតាំងអវ៉ាន់ព្រោះថាមនុស្សពីដើម156រហូតមានអវ៉ាន់$40,000អានឹងគឺជាលុយរបស់យើងហើយតែនៅអវ៉ាន់អញ្ចឹងសួរថាបងប្អូននៅក្លបគិតថាចំលុយ100,000ប្រហែលរោលុយ50,000ប្រហែលរោអញ្ចឹងសក្តានុពលជា sample មួយដែលប្រាប់អ្នកទាំងអស់គ្នាថាបញ្ជាក់ប្រាប់ថាវាអត់ប្រហែលឯងមកពីចិត្តយើងប្រហែលមុនបានរឿងហ្នឹងវាប្រហែលអញ្ចឹងបើសិនសក្តានុពលអត់មានកម្លាំងនៃការដើរមកហើយគ្មានកម្លាំងចិត្តថានឹងអាចកាន់លុយសែនបានអញ្ចឹងសួរគាត់មានថ្ងៃនេះអត់គាត់មានទេចុងម៉ាយអញយកលុយ156យកទៅលក់ដែលគិតអត់កាន់នឹងថានឹងមានលុយសែនក្បែរសែនកាន់ពេលហ្នឹងដបងអត់គិតដល់ថ្នាក់នឹងដែរពីព្រោះវាទីម៉ែហើយកាន់នឹងខ្ញុំគិតហេតុផលដែរកាន់នឹងលុយដាក់ដើមក៏អត់មានដែរពីព្រោះបើខ្ចីធនាគារទៀតគេលែងឲ្យហើយពាក់គេច្រើនពេកអញ្ចឹងដូចជាវាអារម្មណ៍ថាលក់ត្រឹមតែមុំតែដល់ពេលចូលយូរទៅរៀននិយាយទៅរៀនយូរទៅវាធ្វើឲ្យយើងលះថាអូលុយប៉ុណ្្នឹងរឿងអីអញហមបានស៊ីផុយធ្វើដោយមានការស្រឡាញ់ធ្វើដោយមានការដឹងគុណធ្វើដោយមានសង្ឃឹមអញ្ចឹងឃើញទេប្រឹងប្រែងដោយមានសង្ឃឹមសក្កណាចាំបាច់ធ្វើរោងចក្រដូចមុនងើបទៅលក់ទឹកមួយថ្ងៃមួយកំប៉ុងទេអត់ទេសួរដើមទុនប៉ុន្មាន156មនុស្សយើងគឺបែបហ្នឹងធ្វើចាក់ប្រធាននឹងទង្វើការគិតចាក់ប្រធាននឹងទង្វើអញ្ចឹងបានម៉ែរួចតែងតែនិយាយថាមិនមែនអ្នកឯងធ្វើការដល់ញើសដល់ហៀដល់គូតហោដល់កែងជើងបានអ្នកឯងនឹងមានទេគឺការគិតអ្នកឯងនឹងទង្វើមកអ្នកឯងត្រូវដើរស្របគ្នា